ចឹងខ្ញុំកណ្ណាខ្ញុំធម្មទាននៅព្រះធម៌ស្មូតជាបន្តគឺបទតំណូននាងមេត្រីដូចតោះទៅអោអោព្រះសូរិយាអើយព្រះសូរិយាថ្ងៃណាក៏កាន់តែទន់ទៀតទៅហើយជលីហេក៏ណាមានម្ដាយអើយម្លេះហើយសំអ្នកឯងហេមើលផ្លូវម្ដាយបែបឡាផលើយក្បែរខាងមណ្ឌលមិនដែរឆ្ងាយខ្លាចក្រែងហេក្រស្នាស្រីពៅម្ដាយស្រែកទឹកក្លៀនបារោគផលាក្នុងព្រៃជ្រៅមិនសូវហេមានផ្លែតែឆោមឆ្លៅក្នុងទ្រូងក្ដួលក្ដៅអាយហេប៉ុនពេកញ៉ៃលីបត់ថ្លើមថ្លៃម្ដាយបានហេប្លាយជើមកអំពីព្រៃធ្លាប់មកអាស្រ័យឲ្យពុកអើយអើយ
អីលូវអូម្ដាយនេះមកដល់ហើយយើងពុំយល់មកឡើយទាំងទ្វេហាបាត់អង្គអេសងសូនអំពីមកសាឡាកូននៅអាណាណាកូនអើយអើយងែអើយអោក្រស្នាបាជលីអើយកូនស្ងួនមាសម្ដាយអើយកូនទៅអេអានាបាត់យូហើយមិនលើមកឆ្លើយយយនឹងមកដាយអនុមោទនា